ảnh niên chết ngay à tết ảnh niên chết ngay à tết bóng cất thái nâng nòm bê tớ rong à gô gô ảnh niên chết ngay à tết ảnh niên chết ngay à tết bóng cất thái nâng nòm bê ព្រមគ្នាជាចង្វាមន្តទើបមករំតំល្អតាមរបៀបថ្មីបងសម្រាញ់ថានឹងរំរំជាមួយតែនឹងស្រីហើយខំរំឲ្យល្បីជាថ្ងៃអាទិត្យតែនាងជាថ្ងៃអាទិត្យបងក៏ថានឹងនាំទៅទៅរមអាគូគូតែនាងជាថ្ងៃអាទិត្យតែនាងជាថ្ងៃអាទិត្យបងក៏ថានឹងនាំទៅទៅរមអាគូគូគេទាំងដៃព្រមគ្នាជាចង្វាមន្តទើបមករំតំល្អតាមរបៀបថ្មីបងសម្រាញ់ថានឹងរំរំជាមួយតែ